បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានវីដេអូទស្សនាវីដេអូខ្ញុំបាទក្នុង Channel YouTube ថ្ងៃនេះផងដែរខ្ញុំបានមកជាមួយនឹងព្រះសង្ឃដើម្បីនាំយកនៅសម្ភារៈផ្សេងៗមានទាំងគ្រឿងឧបភោគបរិភោគយកមកជូននៅវីរៈកងទ័ពរបស់យើងដែលកំពុងតែឈរនៅបន្ទាត់ជួរមុខតាមបណ្ដោយជួរភ្នំដងរែកគឺព្រំប្រទល់កម្ពុជាសៀមដែលយើងដឹងហើយថាបច្ចុប្បន្ននេះសៀមកំពុងតែឈ្លានពានប្រើអំណាចឥទ្ធិពលដែលខ្លួនមានមកលើកម្ពុជាដែលជាប្រទេសទុនខ្សោយជាប្រទេសតូចតាចហើយទឹកចិត្តរបស់ប្រជាពលរដ្ឋរបស់ព្រះសង្ឃយើងជួបរួមសង្គមដែលជួយជ្រោមជ្រែងបាទនេះហើយក្រោយមកក៏យើងធ្វើដំណើរមកដល់វត្តតាមាន់សែនជ័យដែលជាវត្តមួយត្រូវបានរងគ្រោះដោយការទម្លាក់គ្រាប់បែករបស់ចោសៀមគឺគ្រាប់បែកនៅទីនេះតាមដែលខ្ញុំបានសាកសួរដល់កងទ័ពគាត់ថាគាត់បានបញ្ជាក់ប្រាប់ថាមានការទម្លាក់គ្រាប់បែក2គ្រាប់គឺ MK82 ដែលប្រើប្រាស់យន្តហោះ F16 របស់សហរដ្ឋអាមេរិកលោកអ្នកបានឃើញជាក់ស្ដែងនៅទីនេះគឺមានប្រជាពលរដ្ឋមានប្រសង់ចូលមកមើលច្រើនមែនតើដោយយកចិត្តទុកដាក់និងអាណិតស្រឡាញ់ដល់វីរៈកងទ័ពដែលកំពុងឈរជើងហើយនេះគឺជារូបសំណាកក៏ដូចជាសាលាឆាន់ដែលរងខ្ទេចខ្ទាំដោយអំណាចនៃគ្រាប់បែក MK82 ត្រូវបានកំទេចរលាយស្ទើរតែខ្ទេចខ្ទីអស់ហើយសាលាឆាន់មួយនេះបើយើងមើលទៅគឺថាសឹងតែខ្ទេច 100% ហើយនេះកន្លែងដែលទម្លាក់គ្រាប់បែក MK82 មានសំណល់តិចតួចមានការខ្ទេចខ្ទាំច្រើនមែនតើបាទហើយបន្ទាប់មកនេះគឺជារណ្ដៅគ្រាប់បែកហើយខ្ញុំក៏អត់បានសួរទៅកាន់កងទ័ពដែរថាគ្រាប់ដែលទម្លាក់នេះជាប្រភេទគ្រាប់អ្វីប៉ុន្តែលោកអ្នកឃើញជាក់ស្ដែងគឺធំមែនតើខ្ទេចខ្ទាំធំណាស់បងប្អូនណានេះគឺជាគ្រាប់បែកដែលលោកអ្នកតែងតែឃើញគេផុសក្នុងបណ្ដាញសង្គមក៏ដូចជាអ្នកសារព័ត៌មានផ្សេងៗដែលបានចុះផ្សាយហើយគឺគ្រាប់ MK84 ដែលទម្លាក់តែមិនផ្ទុះបាទគ្រាប់នេះយើងមើលទៅឃើញដូចតូចទេប៉ុន្តែមានទំហំធំមែនតើមុខកាត់ប្រហែលជា40ទៅ45ហើយមានប្រវែងជាង2ម៉ែត្របងប្អូនណាគឺធំមែនតើប៉ុន្តែសំណាងល្អដែលមិនផ្ទុះហ្នឹងហើយពុកម៉ែបងប្អូនក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេហើយសូមអរគុណសម្រាប់ការតាមដានពីដើមដល់ចប់ជម្រាបលា